TV để bỏ mày. ឥឡូវនេះមានខ្ញុំសូមបង្ហាញពីរបៀបធ្វើតែជ្រក់ម៉ែយើងហៅថាតែក្រូចឆ្មានេះតែថៃតែនេះតែថៃនេះគេចប់របស់គេនេះគេចប់គេអញ្ចឹងហើយនឹងខ្ញុំមានស្ករមានទឹកក្តៅហើយនឹងក្រូចឆ្មាស្រស់ជាដំបូងនាងខ្ញុំដាំការបងប្អូនធ្វើប្រមាណកែវអញ្ចឹងណាបងប្អូនចាំសម្រាប់នាងខ្ញុំគឺមួយកែវខ្ញុំដាក់មួយកញ្ចប់ ចូលក្នុងកែវណាដែលនេះមកព្រោះយើងដាក់ទឹកក្តៅខ្លាចវាបែកហើយអញ្ចឹងទៅយើងដាក់ទឹកក្តៅខ្លាចវាបែកហើយអញ្ចឹងទៅយើងដាក់ទឹកក្តៅទឹកក្តៅគឺជាខ្ទង់ប្រហែលជា3រួចទៅ4រយមីលរសជាតិរៀងចាស់ឬក៏យ៉ាងម៉េចដែរបើបងប្អូនចង់បានរសជាតិចាស់បងប្អូនអាចដាក់ទឹកតិចបើបងប្អូនចង់បានរសជាតិរៀងខ្ចីបងប្អូនអាចដាក់ទឹករៀងច្រើនមកចាហើយយើងដាក់ចូលក្នុងហ្នឹងទុកឲ្យវារលាយ យើងឲ្យរលាយប៉ែនឹងចេញពោមកហើយទុកឲ្យត្រជាក់តិចមកដើម្បីឲ្យដាក់ជាមួយទឹកកកទៅកុំឲ្យទឹកកកវាឆាប់រលាយហើយធ្វើឲ្យមានរសជាតិត្រជាក់ឈ្ងុយឆ្ងាញ់បងប្អូនហើយជ្រក់មួយកែវហើយក្នុងមួយកែវខ្ញុំដាក់ចំនួនស្ករ6ស្លាបព្រាបើបងប្អូនចង់ដាក់តិចជាងហ្នឹងស្រេចការចូលចិត្តតែសម្រាប់ខ្ញុំជាទូទៅខ្ញុំធ្វើលក់ខ្ញុំដាក់6ស្លាបព្រាកាហ្វេចា6ស្លាបព្រា6 បើបងប្អូនដាក់ទឹកជាងហ្នឹងវារៀងភ្លាវអត់សូវឆ្ងាញ់ទេព្រោះតែជ្រក់យើងត្រូវការរបៀបរៀងផ្អែមឬរៀងជូរហើយក៏រៀងរបៀបចាស់គ្រឿងណាបងប្អូនបើយើងនិយាយធ្វើម្ហូបវិញចាស់គ្រឿងណាតែនេះចូលព្រោះតែនេះវាខ្ញុំធ្វើលក់ខ្ញុំត្រូវឆុងវាទុកដើម្បីឲ្យតែហ្នឹងវាចេញជាតិល្អហើយត្រជាក់អញ្ចឹងណាបងប្អូនដើម្បីកុំឲ្យទឹកកកវាឆាប់រលាយណា តែជ្រក់យើងនេះតែដែលយើងបានត្រាំជាមួយទឹកក្តៅមិញហ្នឹងបានចេញជាតិអស់ហើយហើយវាបានត្រជាក់ហើយនេះខ្ញុំចាក់ចូលក្នុងនេះនេះជាស្ករនៅខាងក្រោមដែលយើងដាក់6ស្លាបព្រាកាហ្វេ២មុនណាបងប្អូនចូលកូរវាអញ្ចឹងមកកូរវាឲ្យរលាយអស់អញ្ចឹងទៅបងប្អូនចង់បានដូចថាស្ទើស្ករជាងហ្នឹងបងប្អូនអាចដាក់5ស្លាបព្រាក៏បានដែរ តែសម្រាប់ខ្ញុំធ្វើលក់ខ្ញុំត្រូវធ្វើរបៀបរៀងចាស់គ្រឿងណាបងប្អូនតបមកយើងហាន់ក្រូចនេះដើម្បីយកទឹកវាហើយនឹងយើងយកកាត់ស្លាយវាដើម្បីឲ្យវាមានដើម្បីដាក់ចូលដើម្បីឲ្យវាឃើញស្អាតណាបងប្អូននេះទឹកក្រូចឆ្មាយើងច្របាច់វាដាក់ចូលចេះមកទឹកក្រូចឆ្មាយើងអាចដាក់តាមការដែលយើងចូលចិត្តយើងចង់បានជូរយើងដាក់រៀងច្រើនមក តែបើយើងចូលចិត្តរៀងអសូវជូរបងប្អូនខ្លះក៏ឈឺកាពះយើងដាក់ទៅតាមនឹងបងប្អូនអាចដាក់ឲ្យភ្លក់មើលទៅអូខេដាក់ទឹកកកចូលសូមដាក់ទឹកកកចូលហើយតែជ្រក់នេះគឺសម្រាប់បងប្អូនខែក្តៅណាឆ្ងាញ់មែនទែនបងប្អូនធ្វើការហត់មកផ្ទះវិញបងប្អូនអាចញ៉ាំតែជ្រក់នេះនៅផ្ទះស្រួលធ្វើណាបងប្អូនវិធីងាយងាយស្រួលធ្វើតែនេះយើងមាននៅហាងចិនមានលក់ណាបងប្អូនណា ហើយយើងដាក់ក្រូចនេះចូលទៅដើម្បីឲ្យឃើញស្អាតផងហើយសម្រាប់រសជាតិទឹកក្រូចឆ្មាបងប្អូននឹងខ្ញុំនិយាយអញ្ចឹងបងប្អូនអាចដាក់ដូចថាតាមការចូលចិត្តចង់រៀងជូរក៏ជូរទៅតាមដែលចូលចិត្តហ្នឹងហើយបើចង់បានស្ទើរជូរយើងតាមហ្នឹងយើងភ្លក់មើលទៅប៉ិនគាត់ថាខ្ញុំចង់បង្ហាញពីរបៀបហ្នឹងហើយនេះជាតែសម្រាប់ធ្វើហ្នឹងណាបងប្អូនហើយស្ករសមានតែមានស្ករសទឹកក្តៅក្រូចឆ្មាហើយនឹងទឹកកកតែប៉ុណ្្នឹងទេបង
bông ôn trong pizza ai mọc pizza bán hàng Korea nơi Springwell cứ shop lên đặt buôn Buckingham Avenue Springwell or Cambodian Food Star. Thank you, see you next time.